អូនណាតាននេះតំតែចេញ skin មកថ្មីថ្មីទេប៉ុន្តែខ្ញុំអត់ហ៊ានជះលុយទិញទេសុកចិត្តដាក់ trial card លេងវិញបាទចំណេញជាងព្រោះ hero ហ្នឹងមិនមែនជា my type របស់យើងទេប៉ុន្តែលេងបាន157ម៉ាច់ជាងដែរក៏មើល win rate ឲ្យដូចអាចអត់ដឹងមិនមកទេបានគេបានយើងទេហ្គេមនេះ enemy នោះមិនទាន់បានអីផង idol មួយបាត់ហើយអត់សូវសួរទេបាទចេញតែ idol ទៅប៉ុណ្ណេះហើយត្រៀមខ្លួនរាន់តែពីដំបូងឡើយដូចស្រួល clear lane ដល់ហើយខាង enemy ដូចគេអត់មានអាលពើរឿង MM គេសោះប៉ុន្តែមកស្ទុះក្រោយមកគ្នាខ្ញុំ friend go ហ្នឹងក៏ដើរកតែកតើមកច្បាក់គាត់ច្បាស់ទៀតណាគ្រាន់តែច្បាក់ចេញពីដៃភ្លាមចុកកប៉េះគូត MM គេផ្លែតតែគួរឲ្យស្ដាយដោយសារ MM យើងនេះអត់ទាន់មាន damage វាយគេឈឺដាក់ទៅដូចជាមិនឈឺគេទេតែបើមកឈឺខ្លួនឯងនេះវិញ MM គេនោះមិនណយណាអាវាយគេមិនងាប់ហើយថែមទាំងលះបងសัตว์កាក់ឲ្យគេមកផ្លាប់ទៅទៀតដល់កក្លែកមើលទៅ mid lane ដែរណោះបាទដូចអ៊ូអខ្លាំងមែនតើ enemy ហ្នឹងកោគ្នាខ្ញុំដល់កគ្មានបានស៊ីបើរៀនទឹកម៉ាទីនោះតែស្នាងដែរបាទដាំងគ្នាខ្ញុំហ្នឹងចេញបង្ហាញខ្លួនមកតាន់ហើយបន្ទាប់ពីហ្នឹងមកមិនដឹងតែវាយគ្នាមិនទៀតទេបាទខ្ញុំមិនដែរឡើងទៅមើល goal lane គ្មានដឹងងងអីទេខ្ញុំមានអារម្មណ៍ថាបើទោះបីជា MM របស់ខ្ញុំមានលុយវាយក៏វាយគេមិនឈឺដែរបូកជាមួយនឹងអា Spell Inspire នេះហើយនៅវាយគេមិនឈឺទៀតមិនដឹងជាល្មិចបានត្រឹមតែតេស្តស៊ីពេគេតិតក់ទៅណាបើវាយ solo វាយទៅខ្លួនឯងវាយមិនឈ្នះគេទេហើយខាង enemy នោះបើទោះបីជាគ្នាគាត់ងាប់ក៏ពិតមែនប៉ុន្តែគាត់នៅមាន support ដែរអញ្ចឹងមានណានោះឆាំងអើរួយ ulti ពងស៊ី total ស្នាងជាមកទីយើងមកតាន់កុំឲ្យចប់ប្រោយ total ឥឡូវគឺទំនើបមែនតើមានកាក់មានអីខ្ចៅចេញមកបាទថាយើងមិនរើសទេគឺស្ដាយអាស្ដាយលុយអាខ្ញុំមិនដែរបន្ទាប់ពីហើយក៏សូត្រចុះមកខំមានណាអន្តិតនោះដេញតាមវាយឯងតទៅងាប់អឺលបល់យកចូលចិត្តដល់ thread ហើយល្បែខ្ញុំ6ហើយបើទោះបីជាអត់ទាន់មាន damage វាយគេឈឺចង្ហាញណាក៏បូកជាមួយ spell inspire មាន damage តិចតួចដែរប៉ុន្តែនេះគឺអត់ទេវាយគេមិនឈឺសោះតែហ្មងដាក់ spell inspire ទៅហើយក៏វាយគេមិនឈឺវាយូរយូរទៅឈឺទៅខ្លួនឯងនេះវិញប៊ីងាប់ចឹងហើយមិនបាច់ឆ្ងល់ទេថាហេតុអីបានជា win rate តិចម៉េះដោយសារតែអញ្ចឹងគឺលេងអញ្ចឹងបានវាអញ្ចឹង friend កោគ្នាខ្ញុំនោះហុកល្អមែនតើហើយបើកមុខក៏ល្អដែរក៏តែមិនដឹងជាអាម៉េចទេ MM យើងនេះវាថោកបាវពេកទោះបីជាខាងគ្នាខ្ញុំនោះហុកចាប់ enemy បានក៏ពិតមែនប៉ុន្តែ MM ខ្ញុំនេះស្រែសុតណាវាយគេមិនចង់ទៅងាប់ទៀតហ្នឹងតតែគ្នាខ្ញុំដាក់មក skill ពីរ skill ថែមបានងាប់ឆ្លៀតឱកាសនៅពេលដែល enemy គេមិននៅអញ្ចឹងបានដៃយើងបុកផ្ទះគ្មានបានបុកផ្ទះអីទេអាន្តិតនោះមកតន់ទៀតពងពួយលៀង ulti យើងបរោយអត់អីបោក ulti យើងដែរប៊ីងាប់របស់គេចេះ friend កោខ្ញុំនេះល្អមែនទែនចូលទៅផ្ទះគេតន់កុំឲ្យងាប់ទៅខ្ញុំទៀត MM ខ្ញុំនេះអារោអារ៉ាដល់កមើលទៅលើក្រោយមិនហ៊ានភិច MM ខ្ញុំមកលេងទេគ្នាខ្ញុំនិងគ្នា enemy នោះនិយាយត្រូវហើយគ្នាពួយវាយគ្នាពេញនឹងតែម្ដងហើយយើងនេះនៅទៅពីក្រោយគេបាញ់គេបាញ់មិនឈឺដល់អញ្ចឹងទៅវាអស់កម្លាំងចិត្តតណាតានខ្ញុំនេះខ្លាំងបានតែ ultimate ទេហើយចុះបើក ultimate វាយគេមិនឈឺហើយឲ្យទៅរំពឹងស្អីទៀតលោកម្ចាស់ថ្លើមថ្លៃហើយហានទឹកសូរ៉ានោះម៉ាត់តែពីបេដៃចង់លៀនសួរដល់វាយគេមិនឈឺទៀតអើយដល់ចឹងទាំងនិយាយថាមិនទេអានេះបានគ្នាយើងគាត់ support ជួយពីក្រោយពីមុខផងកុំអីហ្នឹងងាប់ទៅហើយពឹង MM late game វាយអល់ទៀតមិនបាច់ទេបាទមិនដឹងជាល្មិចទេពេលហ្នឹងនៅ solo ម្នាក់ឯងអត់ដឹងថា enemy គេមកពីក្រោយសោះអាឡែងទៅបុកផ្ទះគេម្ចាស់គេតាមតន់ញាត់ហើយនៅកន្លែងក្នុង thread ហ្នឹងតែហ្មងគ្មានឲ្យថតដៃហួយទេនិយាយចឹងគ្នាយើងបានធ្វើការដាក់ diamond top up diamond ដើម្បី claim យក ticket លើកទី2នៅក្នុង event Florin ហើយនិង Mia នេះហើយនៅបើថាមិនទាន់ដាក់ diamond ទេអាចដាក់ហើយទៅហើយបើចង់ហើកន្លែងដាក់ diamond ដែលមានតម្លៃធូរថ្លៃសមរម្យខ្ញុំសូមណែនាំគ្នាយើងអាច chat ទៅទិញ diamond នៅក្នុង Facebook page Lisa Top Up បានហើយបើសិនជាបងប្អូនមាន app ឬប្រើប្រាស់កុងធនាគារចង់ដាក់ diamond នៅខ្លួនឯងក៏អាចដាក់បានដែរដាក់នៅក្នុង website របស់គាត់ដែលមានឈ្មោះថា lisatopup.com ដែល link ចូលទៅកាន់ website របស់គាត់ក៏ខ្ញុំដាក់នៅលើ description របស់ខ្ញុំហ្នឹងដោយសារតែ game មួយនេះគឺឆាចោលហើយលេអត់ឈ្នះគេចោលមានអីនិយាយច្រើនទេបាយបិទចំតិតលា។